ឆ្កាធ្វើមនុស្សរបស់ណាអត់ដឹងធ្វើមនុស្សរបស់ណាវាសើវិញគណាឡើងយន្តហោះថាមើលអ៊ីមែលវាវាអត់ចេញអត់ចេញប្រាប់អត់ចេញអាផុសអាយើងយកខួតយកអីដល់ហើយទៅដល់នឹងជាសង្ស័យចឹងអត់ឬក៏អត់មានសម្បត្តិទេអត់បានទៅយកអាយឆែក ID ទៅចេញមកyou
ឹងមើលរឿងហ្នឹងណាទៀតនៅក្រមក្រមនេះគឺសម្រាប់ទៅផាត់ទៅវេណាពុទ្ធិកាសមាគមរបស់សង្ឃមហាសរតអមរិទ្ធជួយដំណើរពីគូផាត់សវេតចេញពីវត្តមុនីស្តារាមដើម្បីនិមន្តទៅគង់ចាំរោសាថែតំថែរោសានិងបង្រៀនផលអាសហការជាមួយគណៈកម្មការពុទ្ធបរិស័ទជើងវត្តទីពីដារាមទីក្រុង Vancouver នៃប្រទេសកាណាដាលោកថ្ងៃទី15ស្អែកនេះនិមន្តទៅដល់វត្តទី15ខែធ្នូឆ្នាំ2021ដែលពុទ្ធិកាសមាគមសង្ឃមហាសារ៉ាតអាមេរិកយើងបានប្រមព្រៀងជាមួយនឹងគណៈកម្មការវត្តទីពីដាហើយនឹង CBMS យើងដើម្បីនិមន្តទៅជួយកិច្ចការនោះទីនោះនឹងនិមន្តទៅដល់ពេលឆាប់ឆាប់Yeah. Okay, sir. Direct fly. Direct fly, but not. Okay, sir. Okay, sir. Thank you.
information and fold that out and scan. Yeah. So, and then it should come up. There we go. Do you know what test you need? គិតតែយើងឃើញតែចលឹងណាដល់គេដល់ចលឹងទៅដល់អូយើងទូលអស់មកណោះនេះគេចេញមិន